សូមគោរពជំរាបសួរលោកសិស្សទ្រុទេសកជនជាទីគោរពនេះគឺជាកម្មវិធីសមាធិប្រចាំសប្តាហ៍ទី152ពីកម្មវិធីសមាធិប្រចាំសប្តាហ៍គឺជាកម្មវិធីមួយវិភាគទៅលើបញ្ហានយោបាយសេដ្ឋកិច្ចវប្បធម៌និងសង្គមនៅក្នុងសប្តាហ៍នេះប្រធានបទវែងសូមបរិយាយអំពីការផ្ទេរប្រាក់តាមរយៈទូរស័ព្ទដៃអមដោយការពិភាក្សានៅក្នុងស្តូឌីយោជាមួយវាគ្មិនមានបទពិសោធន៍រីឯប្រធានបទខ្លីបង្ហាញពីចំណងនៃការផ្សព្វផ្សាយប្រចាំ វេនយុបានិសង្គមលោកឧបមីនឹងបង្ហាញជាលោកអ្នកអំពីទីលាការកុមារចុងចំណងនៃកម្មវិធីគឺចំណងរំកម្មវិធីសមាធិប្រចាំសប្តាហ៍ទី152ស្តីពីការបងពុនលើមជ្ឈបាយធ្វើដំណើរប្រចាំឆ្នាំ2015មុននឹងទស្សនាប្រធានបទក្រុមកម្មវិធីបានជួបសម្ភាសន៍ជាមួយមហាជនតាក់ទងទៅនឹងការយល់ដឹងពីសេវាផ្ទេរប្រាក់តាមរយៈទូរស័ព្ទដៃការផ្ទេរប្រាក់តាមរយៈទូរស័ព្ទដៃមានអត្ថប្រយោជន៍ស្រដៀងគ្នាទៅនឹងសេវាធនាគារដែរគ្រាន់តែផ្លែកគ
ទេប្រាក់តាមរយៈទូរស័ព្ទដៃមានការប៉ះពាល់ដល់សេវាកម្មធនាគារនានាក្នុងស្រុករដូវទេកម្មវិធីរបស់យើងនឹងបង្ហាញចលនាអ្នកនៅពេលបន្តិចទៀតនេះតែលើសូមអញ្ជើញតំណាងទស្សនាទេសនាមជននិងកិច្ចសន្ទនារបស់លោកសរិនធុនៅក្នុងស្តូឌីយោអរគុណលោកឃឹមវុធីនៅក្នុងថ្ងៃនេះកម្មវិធីសម្បត្តិធម៌ប្រចាំសប្តាហ៍សូមលើកយកប្រធានបទមួយដែលស្ដីអំពីសេវាផ្ទេរប្រាក់តាមទូរស័ព្ទដៃ ដែលកម្មវិធីយើងបានអញ្ជើញលោកធីហនលោកគឺជាប្រធានគម្រោងលើកស្ទួយវិស័យហិរញ្ញវត្ថុប្រចាំIFC ឬហៅកាត់ថាសាជីវកម្មហិរញ្ញវត្ថុអន្តរជាតិជំរាបសួរលោកចាសសុខសប្បាយជានិច្ចសុខសប្បាយចានេះខ្ញុំសូមជម្រាបថាលោកធីហនទទួលសញ្ញាបត្រអនុបណ្ឌិតផ្នែកសហគ្រិនភាពនៅក្នុងទីក្រុងប៉ារីសឆ្នាំ2006ចាហើយលោកធ្វើការនៅសាជីវកម្មហិរញ្ញវត្ថុតាំងតែពីឆ្នាំ2002មកម្លេះ ចាហើយជាងនេះទៅទៀតនោះលោកក៏បានចូលរួមក្នុងគម្រោងអភិវឌ្ឍសេវាកម្មធនាគារតាមទូរស័ព្ទចល័តចាប់តាំងពីឆ្នាំ2008រហូតមកដល់បច្ចុប្បន្ននេះចាហើយនៅពេលនេះខ្ញុំសូមអញ្ជើញលោកនឹងទុកទស្សនិកជនតាមដានស្ដាប់នៃការបញ្ចេញមតិរបស់សាធារណជនតេតតងទៅនឹងការប្រើប្រាស់សេវាផ្ទេរប្រាក់តាមរយៈទូរស័ព្ទនេះសូមអញ្ជើញលោកប្រើប្រាស់ឬក៏ធ្លាប់លឺអំពីការផ្ទេរលុយតាមបណ្ដាញទូរស័ព្ទទេធ្លាប់ពូធ្លាប់ ថាបើដែរតែចង់ប្រើដែរតែវាអត់ចេះរវាងផ្ទេរតាមទូរស័ព្ទនិងផ្ទេរតាមធនាគារតើបងទុកចិត្តមួយណាជាងគេផ្ទេរតាមធនាគារខ្ញុំទុកចិត្តតាមបណ្ដាញទូរស័ព្ទខ្ញុំទុកចិត្តខ្លាំងគឺក្នុងធនាគារបាទព្រោះគេមានសបត់ស្នាមឲ្យខ្ញុំចឹងណាតេតតងតម្លៃសេវាអីបងគិតថាតើផ្ទេរតាមទូរស័ព្ទហើយនឹងតាមធនាគារមួយណាដែលអាចមានតម្លៃធូរជាងបាទខ្ញុំលើគេញ៉ៃប្រហែលជាតាមទូរស័ព្ទថោកជាង จ้าตะเดียกเกยยกตุลาสับทูทลายจีงบ่ตามตะเดียกเกยยกได้ไปอยู่บ่บ่งคิดว่าเสวาพญาตามตุลาสับนั้นเวียจีផ្នែកមួយនៃเสวาរបស់ធនាគារឬក៏វាជាផ្នែកមួយដាច់ដឡៃពីគ្នាដល់បើតាមខ្ញុំគិតថាเสวาវាថាដូចដាច់ពីគ្នាស្រឡះបណ្ដាញនឹងសពថ្ងៃមានមនុស្សប្រើច្រើនទេបណ្ដាញនឹងគឺថាឥឡូវនឹងគេ ពេញនិយមច្រើនដែរព្រោះថាខេត្តនេះវាទឹកមកដល់ប្រហែលជា2ខែបើសិនជាមានក្រុមហ៊ុនផ្ញើលុយតាមទូរស័ព្ទកាន់តែច្រើនបងគិតថាតម្លៃអាចធូរថ្លៃជាងបច្ចុប្បន្នឬក៏នៅតែដដែលអូប្រហែលជាមានច្រើនឡើងច្រើនឡើងប្រហែលជាធូរជាងនឹងបងនិយមចូលចិត្តផ្ញើជាលុយដុល្លារជាលុយរៀលឬក៏លុយអីផ្សេងខ្ញុំជូនភាគច្រើនគឺខ្ញុំផ្ញើជាលុយរៀលតាមខ្ញុំបើមានលុយរៀលខ្ញុំផ្ញើលុយរៀលមានដុល្លារខ្ញុំផ្ញើដុល្លារ
ពួកគាត់ប្រើច្រើនជាងខ្ញុំមិនអាចសន្និដ្ឋានទេប៉ុន្តែឥឡូវគេប្រើលុយរៀលនឹងផ្ញើមួយលាន2លាននេះបានភ្លាមភ្លាមហ៎បងយើងដឹងហើយថាសេវាផ្ទេរប្រាក់តាមរយៈទូរស័ព្ទដៃនេះបានប្រើប្រាស់នៅក្នុងប្រទេសកម្ពុជាយើងទើបតែជាងមួយឆ្នាំនេះទេតើក្រុមហ៊ុនមានយុទ្ធសាស្ត្របែបណាទៅបានជាអាចបញ្ជ្រាបនៅសេវានេះដល់ទៅប្រជាជនបានយ៉ាងលឿនដូច្នេះប្រជាជនមានតម្រូវការចំពោះសេវាកម្មហ្នឹងដល់អញ្ចឹងកត្តាហ្នឹងគឺជាជំនួយមួយដែលជួយឲ្យក្រុមហ៊ុនប្រតិបត្តិកផ្នែកសេវាកម្មហ្នឹងអាចនឹងទៅផ្ដល់សេវាកម្មទៅដល់ប្រជាជននឹងបានងាយស្រួលបន្តិចចា៎បាទបញ្ហាមួយទៀតគឺក្រុមហ៊ុនត្រូវធ្វើជាយុទ្ធនាការដើម្បីប្រាប់ដល់ប្រជាជនគោលដៅដែលអតិថិជនគោលដៅរបស់គាត់អំពីវត្តមានរបស់សេវាកម្មគាត់ហើយនឹងអត្ថប្រយោជន៍ដែលសេវាកម្មគាត់នឹងផ្ដល់ឲ្យហើយជាបន្តទៀតនេះខ្ញុំសូមអញ្ជើញទូទស្សនិកជននិងលោកតាមដានទស្សនាបទយកការរបស់យើងដែលតាក់ទងទៅនឹងសេវាផ្ទេរប្រាក់តាមរយៈទូរស័ព្ទនេះសូមជម្រាបនៅព្រះរាជាណាចក្រកម្ពុជាមានធនាគារជាច្រើនបានបើកទ្វារធ្វើអាជីវកម្មនិងបម្រើសេវាកម្មប្រាក់បញ្ញើនិងកម្ចីជាដើម
បច្ចុប្បន្នសេវាកម្មបែបនេះអតិថិជនមិនចាំបាច់ទៅធនាគារក៏បានដែរគេអាចផ្ញើតាមរយៈទូរស័ព្ទដៃផ្ទាល់តែម្ដងដោយគ្រាន់តែធ្វើតាមការណែនាំរបស់ក្រុមហ៊ុនហើយនេះក៏ជាសេវាកម្មថ្មីរបស់កម្ពុជាផងដែរ ដើម្បីគាត់ប្រើប្រាស់សេវាកម្មរបស់បានទី1គាត់ត្រូវមានគណនីវិញជាមុនសិនអញ្ចឹងយើងមានភ្នាក់ងារជាង 2500នាក់ហ្នឹងដែលគាត់អាចបើកគណនីនឹងជូនអតិថិជនបានហើយអតិថិជនគាត់ត្រូវការមានជាអត្តសញ្ញាណប័ណ្ណសម្គាល់ខ្លួនហើយនៅក្នុងពេលដែលបើកគណនីហ្នឹងភ្នាក់ងារយើងនឹងបង្រៀនគាត់ពីរបៀបប្រើប្រាស់នៅពេលដែលគាត់បើកគណនីហ្នឹងគាត់នឹងទទួលបានកាតមួយពណ៌បៃតងចាស់នៅលើកាតហ្នឹងគឺមានលេខចំនួន 8 ខ្ទង់គឺជាលេខគណនីវិញហើយអតិថិជននៅពេលដែលគាត់ប្រើប្រាស់គណនីគឺគាត់ត្រូវការលេខ 8 ខ្ទង់ហ្នឹងជាមួយនឹងលេខសម្ងាត់មួយខ្ទង់មួយទៀតដើម្បីធ្វើការប្រើប្រាស់បើមានលេខសម្ងាត់ហ្នឹងទេគឺអតិថិជនអាចប្រើប្រាស់គណនីរបស់គាត់បានទេ ចាស់ហើយគាត់ចង់ត្រូវការផ្ទេប្រាក់ឬក៏គាត់ចង់ដកប្រាក់ឬក៏គាត់ចង់ទិញការទូរស័ព្ទដៃអីចឹងគឺគាត់គ្រាន់តែចុចទៅលើទូរស័ព្ទដៃរបស់គាត់ជាការស្រេចមូលហេតុដែលខ្ញុំបានជ្រើសរើសសេវាកម្មវិញមកប្រើប្រាស់ព្រោះវាមានមូលហេតុរួមវិញគឺអាចជួយសម្រួលឲ្យយើងមានពេលវេលាច្រើននិងចំណេញថវិកាច្រើនមកថាប្រយោជន៍មានច្រើនទី1គឺចំពោះការដាក់លុយគឺមានភាពងាយស្រួល ទី2ចំពោះការដាក់ដកលុយក៏មានការងាយស្រួលដែរដើម្បីប្រើប្រាស់សេវាកម្មវិញមុនដំបូងគឺយើងចុចកាយ9 8 9ត្រង់ជួចបន្ទាប់មកយើងចុចអូខេបន្ទាប់មកវាវើខាំវិញបន្ទាប់មកយើងចុចអូខេទៀតវាទៀមទាលេខកូដ 8 ខ្ទង់ហើយបន្ទាប់មកយើងចុចអូខេទៀតនឹងឃើញកម្មវិធីរបស់វិញបើសិនជាយើងមានលុយនៅក្នុងវិញយើងអាច ផ្ទេប្រាក់ទៅចំពោះអ្នកផ្សេងមកតែបើយើងអត់មានទេយើងអាចយកលុយនេះទៅដាក់នៅតាមកន្លែងលក់ទូរស័ព្ទឬមួយក៏នៅកន្លែងដោតទឹកប្រាក់ក៏អាចបានដែរវាអត់កើតទេពេលថ្មីថ្មីនេះធនាគារអេស៊ីលីដាក៏មានកម្មវិធីមួយដែលធ្វើការផ្ទេប្រាក់តាមរយៈទូរស័ព្ទដៃដែលមានឈ្មោះថាអេស៊ីលីដាយូនីធីអត្ថប្រយោជន៍នៃការប្រើប្រាស់អេស៊ីលីដាយូនីធីមិនត្រឹមតែ អាចផ្ទេប្រាក់តាមទូរស័ព្ទដៃនោះទេអតិថិជនអាចបង់ថ្លៃភ្លើងតាមនេះក៏បាននិងមានចំណុចល្អផ្សេងទៀតដែរសម្រាប់អតិថិជនដែលមានបំណងចង់ប្រើសេវាកម្មថ្មីមួយនេះអេស៊ីដាយូនីធីគឺជាការផ្តល់សេវាកម្មហិរញ្ញវត្ថុរបស់ធនាគារអេស៊ីដាតាមរយៈទូរស័ព្ទដៃគ្រប់ប្រភេទហើយគ្រប់ប្រព័ន្ធចា៎ហើយអតិថិជន លោកអាចជាផ្ទេប្រាក់ដល់ខ្លួនឯងដោយមិនបាច់ជឿមកធនាគារហើយគាត់អាចចូលទឹកប្រាក់ក្នុងទូរស័ព្ទដៃចាអញ្ចឹងគាត់អាចបង់នៅវិក័យប័ណ្ណការទូទាត់ផ្សេងៗក៏ធ្វើបានឲ្យទៅដៃគូពាណិជ្ជកម្មគាត់គឺបានរហ័សទាន់ចិត្តហើយមានប្រសិទ្ធភាពខ្ញុំគិតថាអរថាប្រយោជន៍វាកុំឲ្យយើងខាតពេលទីមួយយើង ការយកមានពេលយើងគាត់មកអอฟฟิศយើងគាត់អង្គុយចុចទៅផ្ញើតែចេញបានផ្ញើមកយើងបងទឹកភ្លើងអញ្ចឹងយើងគាត់ឲ្យវាយអសវាយមើលអាលីសរបស់យើងវាអស់ប្រហែលហ្នឹងណាយើងវាយតាមហ្នឹងទៅយើងមិនបាច់ជិះមកបងនេះបងទៅកន្លែងអគ្គិសនីទេប្រាក់គាត់យើងចុចហ្នឹងហើយចុចលេខគណនីលើក្នុងទូរស័ព្ទហ្នឹងទៅតែទឹកជាមួយទឹកប្រាក់ទៅគេទទួលបានភ្លាមភ្លាមវាងាយស្រួលយើងគាត់ទៅដល់យើងគាត់ទៅបញ្ជូនអ្នកទៅខាងក្នុងទទួ
មដូចគ្នាដូច្នេះទើបធ្វើឲ្យទីផ្សារមានការប្រកួតប្រជែងគ្នារវាងក្រុមហ៊ុននីមួយៗតើសេវាកម្មផ្ទេរប្រាក់តាមទូរស័ព្ទអាចបណ្ដាលឲ្យប៉ះពាល់ដល់ធនាគារនានាក្នុងស្រុកដែរឬទេចំពោះបញ្ហានេះគឺបើសិនជាធនាគារខ្លួនឯងធ្វើគឺมันមានបញ្ហាអីទេគឺมันបាច់ទាំងសុំអញ្ញាប័ណ្ណអីថែមទៀតផងទេគឺអាចធ្វើបានតែម្ដងព្រោះថាជាសិទ្ធិគាត់ព្រោះគាត់មានអញ្ញាប័ណ្ណរួមមួយហើយអញ្ចឹងគាត់អាចមានសិទ្ធិធ្វើគ្រាន់តែជួលដំណឹងមកធនាគារជាតិនៃកម្ពុជាអំពីការងារទាំងអស់ដែលគាត់ធ្វើនោះពីផែនការពីយន្តការនៃសេវាដែលគាត់បានផ្ដល់នោះហើយចំពោះធនាគារជាតិធនាគារពាណិជ្ជដតីទៀតក៏គេមានសិទ្ធិធ្វើអត់មានហាមគាត់អីទេអញ្ចឹងអត់មានប៉ះពាល់អីទេហើយនេះសេវាធនាគារតាមទូរស័ព្ទចល័តនឹងផ្ដល់នៅលក្ខណៈងាយស្រួលដល់ប្រជាជនកម្ពុជាឲ្យចូលមកកាន់សេវាធនាគារកាន់តែច្រើនឡើងប៉ុន្តែដើម្បីឲ្យសេវានេះប្រព្រឹត្តទៅដោយរលូននោះចាំបាច់ត្រូវតែមានការគ្រប់គ្រងឲ្យបានត្រឹមត្រូវក្នុងគោលបំណងជៀសវាងការកេងប្រវ័ញ្ចធ្វើឲ្យបានបង់ប្រាក់កាសដែលជាហេតុនាំឲ្យបាត់បង់ជំនឿទុកចិត្ត
nâng nông ca cô bẩm nông ca pi ở ban chị ạ tệ bà má nâng ạ tệ thị chuẩn đại prapra seva này cất tha seva cam về miền tư na tư bậc cột bậc trang cho mọi seva cam tình nghĩa kia bậc tại bậc thai tầm lai từ lời seva cam tình nghĩa kia chương bờ tệ chuẩn cột miền seva tình nghĩa kia hao chăng cột pra seva cam bảo viên dương tới bậc thai từ lời nâng tiền buổi thọ đây tha cột miền seva tình nghĩa kia cột tầm bay sẩn sòm prạ yo cả prạ anh chương tới hay nâng miền tây tập prạ thom thom mấy chương nát tập prạ tôi mà chấm nô đại cột trang tây tới tam cái lại đã miền seva tình nghĩa kia cột tây tam giải seva cam vinh bàn pin nâng thưa ca cho mỗi khi chui khi đầm bay chui bị chơi chơi chương tràn chương bị cột bị chèn khi ការផ្ទេរប្រាក់តាមរយៈទូរស័ព្ទដៃនៅធនាគារមានអត្ថប្រយោជន៍ដូចគ្នាសម្រាប់អតិថិជនគ្រប់រូបដែលត្រូវការផ្ទេរប្រាក់ហើយរាល់អតិថិជនទាំងអស់ពួកគាត់មានសិទ្ធិជ្រើសរើសនៅសេវាកម្មមួយណាក៏បានដែលគាត់គិតថាអាចទទួលយកបាន យើងនឹងហៅថាការផ្ទេរប្រាក់តាមរយៈទូរស័ព្ទដៃនេះគឺជាសេវាថ្មីមួយនៅក្នុងប្រទេសកម្ពុជាយើងដូច្នេះតើយើងមានគំរូអ្វីខ្លះទៅនៅក្នុងសេវានេះ នៅ ក្នុង ពិភព លោក នេះ យើង មាន នៅ ក្នុង វិស័យ នេះ យើង មាន គំរូ 3 យើង ហៅ model គេ model ទី 1 គឺ ជា សេវាកម្ម ផ្ដល់ ដោយ ធនាគារ គំរូ ទី 2 គឺ ដែល ផ្ដល់ ដោយ ក្រុម ហ៊ុន ទូរស័ព្ទ ដៃ ទី 3 គឺ ជា model មួយ ដែល ក្រុម ហ៊ុន ឯកជន ដូច ជា ក្នុង ករណី នៅ ស្រុក ខ្មែរ យើង ក្រុម ហ៊ុន វិញ គាត់ ធ្វើ ជា ភ្នាក់ ងារ ហើយ គាត់ សហការ ជាមួយ នឹង ធនាគារ គាត់ សហការ ជាមួយ នឹង ខាង ក្រុម ហ៊ុន ទូរស័ព្ទ ដើម្បី ឲ្យ អ្នក ទាំង អស់ គ្នា នឹង សហការ ទៅ ផ្ដល់ សេវា កម្ម នឹង បាន ដល់ ប្រជាជន បាន ច្រើន បាទ នៅ ក្នុង ការ បើក សេវា នេះ តើ ក្រុម ហ៊ុន បាន តែ សិក្សា សេវា កម្ម នេះ ពី ប្រទេស ណា ខ្លះ ទៅ តាម ខ្ញុំ ដឹង ដូច ជា ក្រុម ហ៊ុន វិញ គាត់ បាន ទៅ ច្រើន ប្រទេស ដែរ ប៉ុន្តែ ខ្ញុំ មិន ប្រកាស ថា ប្រទេស មួយ ណា ដែល គាត់ ជ្រើស រើស យក មក ជា គំរូ ប៉ុន្តែ គាត់ បាន ទៅ ក្រុម ប្រទេស ដូច ជា កេនយ៉ា នៅ អាហ្វ្រិក ខាង ត្បូង ហើយ នៅ ហ្វីលីពីន ចា បាទ ក្នុង ចំណោម ប្រទេស ទាំង ឡាយ នៅ លើ ពិភព លោក ដែល ប្រើ ប្រាស់ សេវា នេះ តើ លោក មើល ឃើញ ថា ប្រទេស មួយ ណា ដែល ប្រើ ប្រាស់ បាន ជោគជ័យ លេច ធ្លោ ជាង គេ គួរ ឲ្យ កត់ សម្គាល់ នៅ ក្នុង វិស័យ នេះ គឺ ប្រទេស កេនយ៉ា ជា ប្រទេស មួយ នៅ ទ្វីប អាហ្វ្រិក ដែល ទទួល ជោគជ័យ ខ្លាំង ជាង គេ ក្នុង រយៈ ពេល 3 ឆ្នាំ ដែល គាត់ ចាប់ ផ្ដើម ប្រតិបត្តិ ការ ហ្នឹង គាត់ ផ្ដល់ សេវា កម្ម ហ្នឹង ដល់ ប្រជាជន ប្រហែល ជា 9 លាន នាក់ បាទ ហើយ ស្មើ នឹង 40% នៃ ប្រជាជន ពេញ វ័យ នៅ ប្រទេស កេនយ៉ា ហ្នឹង បាទ ហេតុ អី បាន ជា ទទួល ជោគជ័យ មាន កថា ច្រើន កថា ទី 1 គឺ តាក់ទង ទៅ នឹង ការ ជួ ជ្រោម ជ្រែង ខ្លាំង ពី សំណាក់ ធនាគារ ជាតិ នៅ ប្រទេស កេនយ៉ា គឺ គាត់ ទាំង អត់ ច្បាប់ គឺ គាត់ អនុញ្ញាត ឲ្យ ក្រុម ហ៊ុន Safaricom ជា ក្រុម ហ៊ុន ទូរស័ព្ទ គាត់ ធ្វើ ជា គម្រោង សាក់ លបង មួយ ហើយ គាត់ ទៅ ពិនិត្យ មើល ដើម្បី ធានា ថា សេវា កម្ម ហ្នឹង វា មាន សុវត្ថិ ភាព ដល់ ប្រជាជន ចា បាទ អញ្ចឹង មាន ការ ជ្រោម ជ្រែង ពី នាយត្តិករ នៅ កេនយ៉ា ហ្នឹង ខ្លាំង មែន ទែន ចា ដើម្បី ឲ្យ សេវា កម្ម ហ្នឹង ដើរ ហើយ ទី 2 គឺ គាត់ មាន យុទ្ធ សាស្ត្រ បង្កើត ភ្នាក់ ងារ ទៅ តាម ជនបទ ហ្នឹង បាន ច្រើន ចា ហើយ ដល់ អញ្ចឹង សេវា កម្ម ហ្នឹង ឃើញ រីក ចម្រើន លឿន មែន ទែន ចា ទន្ទឹម នឹង គុណ សម្បត្តិ ដែល ដូច ដែល យើង បាន លើក ឡើង នៅ ក្នុង បទ យកការ បាញ់ មិញ នេះ តែ សេវា នេះ អាច មាន គុណ វិបត្តិ អ្វី ខ្លះ ដែរ ឬ ទេ លោក កន្លង មក ដែល ខ្ញុំ ធ្លាប់ ឮ គឺ បញ្ហា ជា ការ បារម្ភ ហើយ បារម្ភ មែន ទែន ទៅ ភាក ច្រើន ពី សំណាក់ អ្នក ដែល មិន យល់ អំពី សេវា កម្ម អត់ដែល ស្គាល់ ថា សេវា កម្ម ហ្នឹង វា ដំណើរ ការ យ៉ាង ម៉េច ហើយ ទី 2 ពី ទស្សនៈ វិស័យ របស់ នាយត្តិករ របស់ ធនាគារ កណ្ដាល ដែល គ្រប់ គ្រង សេវា កម្ម បែប ហ្នឹង គឺ គាត់ ចង់ ធានា ថា អត្ថ ប្រយោជន៍ របស់ ប្រជាជន ហ្នឹង ត្រូវ បាន ការ ពារ ម៉ត់ ចត់ ចា បាទ អញ្ចឹង បារម្ភ ដែល សំខាន់ ជាង គេ គឺ តាក់ទង រឿង សុវត្ថិ ភាព ចា អាច នឹង ថា បច្ចេក វិទ្យា ហ្នឹង ដែល ក្រុម ហ៊ុន ផ្ដល់ សេវា កម្ម ហ្នឹង គាត់ ស្មុក ស្មាញ ពេក ប្រជាជន អាច នឹង មាន ការ លំបាក នៅ ក្នុង ការ ប្រើ ទៅ ច្រឡំ ជួន កាល ផ្ញើ លុយ ហ្នឹង ទៅ ច្រឡំ អត់ ទៅ ដល់ អ្នក ដែល ត្រូវ ដែល គាត់ ចង់ ផ្ញើ លុយ ទៅ ចា ទៅ ចូល អ្នក ផ្សេង ចាប់ តាំង ពី សេវា កម្ម ផ្ទេរ ប្រាក់ តាម រយៈ ទូរស័ព្ទ ត្រូវ បាន បើក ដំណើរ ការ តើ លោក សង្កេត ឃើញ ថា មាន ការ រីក ចម្រើន លឿន យ៉ាង ណា ទៅ ប៉ះសិន បើ និយាយ នៅ ស្រុក ខ្មែរ យើង ក្រុម ហ៊ុន ដែល ផ្ដល់ សេវា កម្ម នេះ ជា ផ្លូវ ការ កន្លង មក គឺ មាន តែ ក្រុម ហ៊ុន វិញ មួយ ធនាគារ អេស៊ីលីដា គាត់ ទំ នឹង ចាប់ ផ្ដើម ពេល ថ្មី ថ្មី នេះ សម្រាប់ ក្រុម ហ៊ុន វិញ អ្វី ដែល ខ្ញុំ បាន ដឹង គឺ ថា រយៈ ពេល 1 ឆ្នាំ កន្លះ កន្លង មក នេះ មាន ការ ស្គាល់ មាន ការ និយម ចូល ចិត្ត ប្រើ ប្រាស់ ហ្នឹង ច្រើន គួរ សម បាទ ប៉ុន្តែ បើ យើង និយាយ អំពី លម្អឿន នៃ ការ រីក ចម្រើន ហ្នឹង ធៀប ជាមួយ នឹង ប្រទេស ផ្សេង ៗ ជា ពិសេស ប៉ះសិន បើ យើង ធៀប ជាមួយ កេនយ៉ា គេ 3 ឆ្នាំ
គឺ ទៅ ដល់ 9 លាន អ្នក ហើយ យើង តាម ដែល ខ្ញុំ ដឹង គឺ រយៈ ពេល 1 ឆ្នាំ កន្លះ នេះ យើង ទើប បាន ប្រហែល ជា 150,000 អ្នក បាទ អញ្ចឹង លម្អឿន នៃ ការ អភិវឌ្ឍ ហ្នឹង គឺ វា នៅ យឺត នៅ ឡើយ ចា នៅ ក្នុង ការ បង្កើត ឲ្យ មាន ជា អាជីវកម្ម បែប នេះ តើ អាជីវកម្ម ធនាគារ អាច នឹង មាន ការ ថយ ចុះ ដែរ ឬ ទេ លោក ខ្ញុំ គិត ថា មិន ថយ ចុះ ទេ កាប៉ិត វា គួរ តែ បំពេញ គ្នា ទៅ វិញ ទៅ មក ពី ព្រោះ សេវាកម្ម ធនាគារ គឺ ផ្ដល់ ជា សំខាន់ ទៅ លើ អ្នក ដែល មាន លទ្ធភាព ប្រើ ប្រាស់ សេវាកម្ម ពី ព្រោះ វា មាន កម្រៃ ជើង សារ អី ហ្នឹង ខ្ពស់ ចា ហើយ ប្រតិបត្តិ ការ របស់ ធនាគារ វា អស់ ចំណាយ ច្រើន អញ្ចឹង ដើម្បី ឲ្យ ធនាគារ មួយ គាត់ ទៅ បង្កើត សាខា មួយ នៅ តំបន់ មួយ គាត់ ត្រូវ ការ ចំណាយ ទៅ លើ ហេដ្ឋារ ចនា សម្ព័ន្ធ បង្កើត ជា ការិយាល័យ ត្រូវ មាន បុគ្គលិក ត្រូវ មាន អ៊ីនធឺណិត ត្រូវ មាន ទឹក ភ្លើង អី គ្រប់ សព ចា សម្រាប់ ប្រជាជន នៅ តាម ជនបទ ដែល គាត់ មិន មាន លទ្ធភាព ប្រើ សេវាកម្ម បែប ហ្នឹង គឺ ធនាគារ គាត់ អាច ទៅ បើក សេវាកម្ម បាន ទេ ចា បាទ អញ្ចឹង សេវាកម្ម ទូរស័ព្ទ ដៃ ផ្ញើ ប្រាក់ តាម រយៈ ទូរស័ព្ទ ដៃ ហ្នឹង គឺ វា ទៅ ជួយ បំពេញ គ្នា នៅ ក្នុង ករណី ហ្នឹង គឺ ជួយ ផ្ដល់ សេវាកម្ម ហ្នឹង ទៅ ដល់ ប្រជាជន ដែល អត់ មាន លទ្ធភាព ប្រើ ប្រាស់ សេវាកម្ម ធនាគារ ចា ចា ហើយ ជា បន្ត ទៀត នេះ សូម អញ្ជើញ លោក និង ទស្សនិក ជន តាម ដាន ទស្សនា បទយកការ របស់ យើង ជា បន្ត ទៀត សូម អញ្ជើញ ក្រុមហ៊ុននានា នៅ ក្នុង ស្រុក ដែល បាន ផ្ដល់ សេវា ផ្ទេរ ប្រាក់ តាម ទូរស័ព្ទ ដៃ ទៅ ដល់ អតិថិជន គឺ ក្នុង គោល បំណង ដើម្បី ឲ្យ អ្នក ប្រើ ប្រាស់ មាន សិទ្ធិ ជ្រើស រើស នៅ សេវា កម្ម របស់ ក្រុម ហ៊ុន ណា មួយ ដែល ពួក គេ ចង់ បាន ហើយ យល់ ថា សេវា កម្ម នៅ ក្រុម ហ៊ុន នោះ ល្អ សេវា កម្ម វា គឺ ល្អ តម្លៃ វា សម រម្យ ល្មម និង អាច ទទួល យក បាន ប្រើ ទៅ វា រហ័ស ទាន់ ចិត្ត យើង កន្លែង ណា ក៏ យើង អាច ផ្ទេរ ទៅ បាន កន្លែង ធ្វើ ការ ក៏ បាន កន្លែង ដើរលេងក៏បានអីក៏បានចំពោះតម្លៃនៃការប្រើប្រាស់សេវាកម្មផ្ទេរប្រាក់តាមរយៈទូរស័ព្ទដៃម្ចាស់អាជីវកម្មទាំងនោះបានបញ្ជាក់ពីតម្លៃសេវានៅក្រុមហ៊ុនរបស់ពួកគេគឺសមរម្យសម្រាប់អតិថិជនបាទយើងនិយាយពីតម្លៃគឺទាបមែនតើបើយើងប្រៀបធៀបជាមួយនឹងប្រជុំបាយផ្សេងផ្សេងទៀតនៅក្នុងការផ្ញើប្រាក់នៅក្នុងប្រទេសកម្ពុជាយើងហ្នឹងគឺយើងអាចផ្ញើប្រាក់បានអស់តម្លៃតែ500រៀលតែប៉ុណ្ណោះអញ្ចឹងឧទាហរណ៍ថាអតិជនចង់ផ្ញើប្រាក់ត្រឹមថា40,000រៀលចាស់យើងឧទាហរណ៍គាត់ចំណាយថ្លៃផ្ញើហ្នឹងអស់តែ500រៀលទេចាស់ហើយគាត់ក៏អាចផ្ញើបានឡើងទៅដល់ចំនួនលើសហ្នឹងទៀតដូចជាដល់4លានរៀលឧទាហរណ៍ការចំណាយរបស់គាត់គឺអស់តែ4,000រៀលទេចាបើយើងប្រៀបធៀបជាមួយនឹងមធ្យោបាយផ្សេងផ្សេងគឺតម្លៃហ្នឹងវាសមរម្យមែនតើសម្រាប់គាត់ហើយនៅលើទូរស័ព្ទដៃនៅពេលដែលគាត់ចុចធ្វើការផ្ទេរប្រាក់ហ្នឹងអត់មានការថ្លៃសេវាកម្មនៅលើទូរស័ព្ទដៃទៀតទេនៅពេលដែលគាត់អញ្ជើញមកចុះឈ្មោះហ្នឹងតេជនត្រូវបង់កម្រៃ5ដុល្លារបង់តែម្ដងនៅពេលភ្ជាប់សេវា Acida Unity ហើយនៅពេលធ្វើប្រតិបត្តិការការផ្ទេរគាត់ចង់ផ្ទេរពីកណីគាត់ទៅកណីដៃគូមកខាងទៀតផ្សេងទៀតហ្នឹងគឺ1ដុល្លារចា1ដុល្លារក្នុងទំហំទឹកលុយចាប់ពី1,000ចុះមកដល់តូចពីតូចមកដល់1,000ចំណុចមួយទៀតដែលពិសេសហ្នឹងគឺធម្មតាការហៅស៊ីមានជាសាច់ប្រាក់រៀលសាច់ប្រាក់ដុល្លារឬក៏ប្រាក់បាតជំរឿរបស់អតិជនគឺអាចប្រើបានគ្រប់ពេលវេលាការផ្ទេរប្រាក់តាមរយៈទូរស័ព្ទដៃនិងតាមធនាគារគឺវាមានលក្ខណៈខុសប្លែកគ្នាបន្តិចព្រោះបើដកប្រាក់តាមរយៈទូរស័ព្ទដៃអតិថិជនអាចដកប្រាក់បានគ្រប់ពេលវេលាដែលការដកប្រាក់តាមធនាគារគឺមានរយៈពេលកំណត់វិញគឺចំពោះការដាក់ប្រាក់របស់ខ្ញុំគឺខ្ញុំអាចធ្វើការដាក់ធ្វើការដកបានភាពងាយស្រួលបាទគឺបានគ្រប់ពេលវេលាគ្រប់ទីកន្លែងទាំងអស់ចំពោះធនាគារបានដូចគ្នាបានគាត់ថាមានពេលវេលាកំណត់បាទដូចជាការដាក់ប្រាក់គឺកំណត់ផុតទៅម៉ោង4ចំពោះការធ្វើការបុគ្គលិកធនាគារបាទធនាគារជាតិនៃកម្ពុជាអនុញ្ញាតឲ្យក្រុមហ៊ុន Wing ផ្ដល់សេវាផ្ទេរប្រាក់រៀលរីឯធនាគារ Acida អតិថិជនអាចផ្ទេរបានទាំងប្រាក់រៀលប្រាក់ដុល្លារនិងប្រាក់បាតបើតាមការចេញផ្សាយរបស់កាសែតភ្នំពេញប៉ុស្តិ៍កាលពីថ្ងៃទី27កក្កដាមុននេះឲ្យដឹងថាក្រុមហ៊ុន Mobitel គ្រោងនឹងដាក់ដំណើរការសេវាផ្ទេរប្រាក់តាមទូរស័ព្ទដៃចល័តដោយនេះអតិថិជនមានជម្រើសច្រើនដើម្បីប្រើប្រាស់សេវាទាំងនេះលោកជំទាវតាណៃអ៊ីមអគ្គនាយកាធនាគារជាតិនៃកម្ពុជាបានបញ្ជាក់ឲ្យដឹងផងដែរថារាល់ក្រុមហ៊ុនណាដែលមានបំណងផ្ដល់សេវាផ្ទេរប្រាក់ឬទូទាត់សងប្រាក់តាមរយៈទូរស័ព្ទដៃសេវាកម្មទាំងអស់នោះត្រូវស្ថិតនៅក្រោមការគ្រប់គ្រងរបស់ធនាគារហើយបើសិនជាក្រុមហ៊ុនណាដែលមានបំណងចង់ផ្ដល់សេវាកម្មនេះក៏ត្រូវមកសុំការអនុញ្ញាតពីធនាគារជាតិនៃកម្ពុជាផងដែរកាលណាគេធ្វើសេវាផ្ទេរប្រាក់សេវាទូទាត់សងប្រាក់គឺគេធ្វើសេវាធនាគារហើយត្រូវតែស្ថិតនៅក្រោមការគ្រប់គ្រងរបស់ធនាគារជាតិនៃកម្ពុជាហើយចំពោះ
ក្រុមហ៊ុនទូរស័ព្ទចល័តណាដែលធ្វើប្រតិបត្តិការនេះគឺត្រូវតែមកសុំការអនុញ្ញាតពីធនាគារជាតិនៃកម្ពុជានិយាយរួមនៅពេលដែលសេវាធនាគារតាមទូរស័ព្ទចល័តត្រូវបានអនុវត្តដោយធនាគារនោះគឺជាសកម្មភាពធម្មធនាគារធម្មតាហើយសកម្មភាពទាំងនេះក៏ត្រូវស្ថិតនៅក្រោមច្បាប់និងបទបញ្ជាជាធរមាន នឹងត្រូវរងការត្រួតពិនិត្យជាអចិន្ត្រៃយ៍ពីធនាគារជាតិនៃកម្ពុជាដោយសកម្មភាពដទៃទៀតដែរហេតុអ្វីបានជាធនាគារជាតិនៃកម្ពុជាអនុញ្ញាតឲ្យក្រុមហ៊ុនវីងផ្ដល់សេវាផ្ទេរប្រាក់បានតែប្រាក់រៀលនៅពេលដែលធនាគារអេស៊ីលីដាអាចផ្ដល់សេវាផ្ទេរប្រាក់បានទាំងប្រាក់រៀលប្រាក់ដុល្លារនិងប្រាក់បាតហើយមិនតែប៉ុណ្ណោះនាពេលខាងមុខក្រុមហ៊ុនមូវីថេលនិងផ្ដល់សេវាផ្ទេរប្រាក់តាមរយៈរូបិយប័ណ្ណជា
thành mặt thổ ăn trả chuyện nữa ta biên tập nhẹ tầm đông nhạc đôi mặt đánh đáy chỉ mùi nàng xe bà phê bà tạm là dạy tụ sạm đáy bà xong chìm riêng tha xa chìm găm hệ thành mặt thổ ăn trả chuyện nữa cứ chỉ phân hạch mùi này cồng thân nhiệt chia sẻ mà chắc mùi này cồng thân nhiệt kịp phục lộ hơi vậy để dương thứ cảm vật thổ chấm bò rồi bà dương tẹt tổ chiếu sách nó không vì say hệ thành mặt thổ ní cứ dương thôi giờ mấy chui ao xe và cam hệ thành mặt thổ nó tự đo bị chỉ chun ở bàn tụ lùm tụ lì bàn chẳng nó không nó cồng phần này nó cứ dương miền bắc đo chia xe và cả chia chấm nuôi bị chạy cái tết mũi từ đó cầm hồn vĩnh cao pi chăn am pi pon phẩm bảy không cụ đại thà trong bằng hai thà tì mũi xe và cam bảy nấn cứ cái ai bắt đầu đòi lẽ khán ạ chỉ trung tri chỉ chỉ và cắm chỉ bình định chỉ cắm miền này thà ai cái độ prạ chấm lạnh bán hỏi tì pi xe và cam bảy nấn cứ bắt đầu là thà phải do đòi phải chỉ chốn nơi tam đồng bằng trường đồng bát chỉ phải phải chỉ chốn đại mình toàn bàn tổ tu xe và cam ពីវិស័យធនាគារផ្លូវការបាទទី2គឺយើងបានជួយហើយនឹងបានធ្វើការជាមួយនឹងធនាគារជាតិយ៉ាងជិតស្និទ្ធដើម្បីជួយធនាគារជាតិនៅក្នុងការបង្កើតក្របខ័ណ្ឌច្បាប់សេវាផ្ទេរប្រាក់តាមរយៈទូរស័ព្ទដៃគឺជាសេវាមួយថ្មីដែលទើបតែកើតមានជាដំបូងនៅក្នុងប្រទេសកម្ពុជាយើងហើយសេវានេះបានបម្រើការជាមួយឆ្នាំគឺមួយឆ្នាំកន្លះមកហើយក្នុងរយៈពេលនេះតើលោកមើលឃើញថាទាំងក្រុមហ៊ុនទាំងអតិថិជនតើមានបញ្ហាអ្វីខ្លះប្រឈមមុខបញ្ហាដែលខ្ញុំបានដឹងគឺហើយអាហ្នឹងជាបញ្ហាទូទៅមិនមែនតែនៅស្រុកខ្មែរទេចា៎ប្រទេសដែលកំពុងអភិវឌ្ឍបញ្ហាចម្បងដែលយើងជួបប្រទះគឺប្រជាជនមានការយល់ដឹងតិចតួចឬក៏មិនមានការយល់ដឹងសោះអំពីសេវាកម្មហិរញ្ញវត្ថុបាទហើយអាហ្នឹងគឺសបញ្ជាក់តាមរយៈចំនួនប្រជាជនប្រើប្រាស់សេវាកម្មហ្នឹងមានកម្រិតតិចចា៎បាទគាត់អត់យល់ដឹងដល់អញ្ចឹងគាត់ខ្វះជំនឿទុកចិត្តទៅលើប្រព័ន្ធសេវាកម្មហ្នឹងចា៎បាទអាហ្នឹងគឺជាបញ្ហាមួយសូមថ្លែងអំណរគុណចំពោះការបកស្រាយរបស់លោកបាទលោកស្រីអ្នកនាងកញ្ញាទឹកទេសនិកជនជាទីគោរពកិច្ចពិភាក្សារវាងអ្នកខ្ញុំនិងលោកធីហ៊ុននៅក្នុងពេលនេះសូមបញ្ចប់តែត្រឹមនេះហើយជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងស្វែងយល់អំពីរបាយការណ៍របស់អ្នករាយការណ៍ព័ត៌មានសម្បត្តិធម៌ម្ដងសូមអញ្ជើញទស្សនិកជនជាទីគោរពប្រធានបទយើងនៅក្នុងសប្ដាហ៍នេះនឹងបង្ហាញជូនពីចំណោទដែលបានមកពីការផ្សព្វផ្សាយពាណិជ្ជកម្មមនុស្សភាគច្រើនសុទ្ធតែបានដឹងថាដំណើរការវិស័យឬទូរទស្សន៍អាចដំណើរការបានគឺពឹងផ្អែកទាំងស្រុងទៅលើចំណោទដែលបានមកពីការផ្សព្វផ្សាយពាណិជ្ជកម្មដើម្បីយកមកផលិតកម្មវិធីឡើងវិញប៉ុន្តែទស្សនិកជនភាគច្រើនមិនចូលចិត្តមើលទូរទស្សន៍ដែលមានការផ្សព្វផ្សាយច្រើនពីពាណិជ្ជកម្មនោះទេតើផលិតករគួរតែធ្វើយ៉ាងណាដើម្បីផលិតនូវកម្មវិធីដែលទាក់ទាញបានទាំងទស្សនិកជននិងពាណិជ្ជកម្មដើម្បីឲ្យជ្រាបកាន់តែច្បាស់សូមអញ្ជើញទស្សនាបទចុះការនេះដូចតទៅនៅប្រទេសកម្ពុជាមានប្រព័ន្ធផ្សព្វផ្សាយជាច្រើននៅក្នុងនោះស្ថានីយ៍ទូរទស្សន៍ប្រមាណជា10ស្ថានីយ៍កំពុងដំណើរការរៀងរាល់ថ្ងៃទោះបីជាអ្នកគ្រប់គ្រងទាំងអស់របស់បណ្ដាស្ថានីយ៍ទូរទស្សន៍ទាំងនោះខំច្នៃប្រឌិតដើម្បីផលិតកម្មវិធីឲ្យមានគុណភាពក៏ដោយប៉ុន្តែកន្លងមកនៅតែមានការរិះគន់ថាការផលិតកម្មវិធីទូរទស្សន៍ភាគច្រើនមិនសូវទាក់ទាញទស្សនិកជនឡើយតើបញ្ហានេះដោយសារតែអ្នកដឹកនាំផលិតកម្មវិធីនីមួយៗមិនមានថវិកាគ្រប់គ្រាន់ដើម្បីផលិតកម្មវិធីឲ្យល្អឬយ៉ាងណាសូមជម្រាបថាប្រៀបធៀបជាមួយស្ថានីយ៍ទូរទស្សន៍លើវិស័យឯកជនយើងមិនអាចដង្ហើយហៅឲ្យស្មើនឹងជាមួយនឹងគេទេក៏ប៉ុន្តែគ្រាន់តែថាយើងមានលក្ខណៈបតិភិយជា3ចំណែកទី1គឺយើងមានមូលដ្ឋានសម្ភារៈស្រាប់ដោយយើងមិនជួលឧទាហរណ៍ដូចជាមធ្យោបាយធ្វើដំណើរបាទដូចជាបញ្ហា
ຈັ່ງເຊິ່ງຄືຍັງ លំបាកនឹងឆ្លោយគ្រាន់តែថាកម្មវិធីខ្ញុំនឹងអ្នកមួយកម្មវិធីតែ អ្នកណាក៏ដឹងថាដំណើរការនៃការផ្សព្វផ្សាយមិនថាតែទូរទស្សន៍ជាតិឯកជនឬវិទ្យុឡើយអាចដំណើរការបានគឺដោយសារការផ្សព្វផ្សាយពាណិជ្ជកម្មគឺជាចំណែកធំបំផុតពាណិជ្ជកម្មប្រៀបបានទៅនឹងសរសៃឈាមរបស់ប្រព័ន្ធផ្សព្វផ្សាយទាំងអស់មិនថាទូរទស្សន៍ឬវិទ្យុឡើយដើម្បីស្វែងរកចំណូលឲ្យបានច្រើនតាមរយៈការផ្សាយពាណិជ្ជកម្មផលិតករកម្មវិធីទូរទស្សន៍នីមួយៗបានប្រជែងគ្នាក្នុងការបង្កើតកម្មវិធីផ្សាយជាច្រើនដ
ទាញពាណិជ្ជកម្មបានកាន់តែច្រើននោះចំនួនទស្សនិកជនក៏កាន់តែថយចុះទៅវិញមិនឲ្យកាត់ទាំងអស់ទេឲ្យកាត់បន្ថយខ្លះទៅណាហើយដូចមានម៉ោងពាណិជ្ជកម្មខ្ញុំឲ្យតែពងលេងរឿងពងជក់មើលទៅតាមដានអីមួយពាណិជ្ជកម្មចេញមកគេសួរថាទូទៅនឹងអត់មានពាណិជ្ជកម្មដែរអត់បានគេតែងហើយបើប៉ុស CTN វិញមិនបាច់និយាយហ្មងពាណិជ្ជកម្មនោះមហាពាណិជ្ជកម្មបើប៉ុសតតកហ្នឹងនៅក្រិនបើ CTN យើងធ្លាប់មានគេហៅថាការរិះគន់ពីទស្សនិកជនមកហើយក៏យើងក៏បានគិតពិចារណាពីរឿងហ្នឹងក្រោយមកទៀតគឺយើងបានកំណត់ថាពាណិជ្ជកម្មម្ដងមិនឲ្យលើស5នាទីមានប្រាក់ចំណូលមកពីប្រភព2មួយគឺការផ្សាយពាណិជ្ជកម្មហើយផ្នែក2គឺយើងលក់ម៉ោងឲ្យទៅអតិថិជនឲ្យគេត្រូវការទិញម៉ោងប៉ុន្តែក្នុងការលក់ម៉ោងនេះគឺទោះជាយ៉ាងណាក៏ដោយយើងមិនមែនបណ្ដែតបណ្ដោយឲ្យពាណិជ្ជករដែលមកទិញម៉ោងយើងធ្វើកម្មវិធីទៅតាមចិត្តរបស់គេទេការបញ្ចេញមតិពីប្រជាជនមួយចំនួនថាអ្វីដែលពួកគាត់ចាប់អារម្មណ៍នោះវាមិនសំខាន់ថាតើស្ថានីយ៍ទាំងនោះផ្សព្វផ្សាយពាណិជ្ជកម្មច្រើនប៉ុណ្ណានោះទេប៉ុន្តែអ្វីដែលសំខាន់នោះថាតើកម្មវិធីទូរទស្សន៍នៅក្នុងប្រទេសកម្ពុជាមានលក្ខណៈស្តង់ដារហើយឬនៅតើអាចទាក់ទាញទស្សនិកជនបានកម្រិតណានិងផ្ដល់ចំណេះដឹងអ្វីខ្លះដល់ពួកគាត់មានប្រទេសមួយចំនួនបាទជាហ្នឹងគឺថាជាច្រើនគឺថាគេកំណត់ម៉ោងថាម៉ោងណាគួរចាក់កំសាន្តម៉ោងណាគួរចាក់អប់រំហើយម៉ោងណាគួរចាក់នីតិកុមារបាទពួកពេលខ្លះកុមារអាចមើលរឿងណាហើយមើលរឿងណាមិនអាចឲ្យកុមារមើលមានកំណត់ថាប្រមាណ%%ដើម្បីអប់រំប្រមាណ%ពាណិជ្ជកម្មប្រមាណ%ខ្សែព័ត៌មានបាទយើងគឺថាភាគច្រើនគឺបានច្រើនកាន់តែល្អរូបមន្តតែមួយគត់ដែលអាចអូសទាញពាណិជ្ជកម្មបានគឺការផលិតកម្មវិធីដែលទាក់ទាញនិងល្អបំផុតហេតុនេះហើយបញ្ហាធនធានមនុស្សក៏ជាការសំខាន់ដែរប៉ុន្តែនៅប្រទេសកម្ពុជាមិនមានសកលវិទ្យាល័យរដ្ឋដែលមានលក្ខណៈស្តង់ដារក្នុងការបណ្ដុះបណ្ដាលនិស្សិតផ្នែកផលិតកម្មវិធីទូរទស្សន៍ឡើយធនធានមនុស្សគឺថាគឺខ្មែរយើងគឺថាមានអ្នកតិចណាស់ដែលមានសមត្ថភាពអាចបរៀនបានមានអ្នកខ្សាច់ជាច្រើនគាត់មានសមត្ថភាពប៉ុន្តែគាត់អត់មានសញ្ញាបត្រអញ្ចឹងក៏មានប្របាកនឹងរៀនបានអ្នកដែលមានសញ្ញាបត្រគឺមានតិចហើយផែនបានអ្នកអញ្ចឹងដែរជាបញ្ហាធនធានមនុស្សបច្ចុប្បន្ននេះខ្ញុំសូមនិយាយយ៉ាងចំហថាគ្រប់ទូរទស្សន៍ឯកជនសិតតែមានមន្ត្រីរបស់ទូរទស្សន៍ជាកម្ពុជាបម្រើការនៅទីនោះមានន័យថានេះជាមោទនភាពមួយក៏ប៉ុន្តែសួរថាតើគ្រប់គ្រាន់ដែរឬទេមិនអាចគ្រប់គ្រាន់បានទេពីព្រោះបច្ចេកវិទ្យាកាន់តែទំនើបទៅទំនើបទៅនោះគឺបញ្ហាព័ត៌មានវិទ្យាយើងហៅថា IT ដូច្នេះ IT ចូលមកក្នុងប្រជាណាចក្រកម្ពុជានៅក្នុងបាទអំឡុងឆ្នាំ1990និង1993មកដល់ពេលនេះយើងមានមនុស្សត្រឹមតែ 17% ប៉ុណ្ណោះដែលប្រើប្រាស់កុំព្យូទ័រចុះតម្រាមធនធានមនុស្សអ្នកផលិតកុំព្យូទ័រអ្នកធ្វើកម្មវិធីតើមានប៉ុន្មានទៅនេះជាចំណោទហេតុនេះហើយទើបអ្នកដឹកនាំផលិតកម្មវិធីទូរទស្សន៍នីមួយនីមួយទាមទារនូវគុណភាពការងារជាសំខាន់និងចំណាយថវិកាច្រើនដើម្បីផលិតកម្មវិធីឯកសារផ្សេងផ្សេងការផលិតកម្មវិធីប្រកបដោយគុណភាពគឺស្ថិតលើថាតើស្ថានីយ៍នោះមានធនធានមនុស្សនិងថវិកាកម្រិតណាហើយចំណូលដែលបានមកពីការផ្សាយពាណិជ្ជកម្មត្រូវបែងចែកដោយម្លេចដើម្បីយកមកផលិតកម្មវិធីឲ្យល្អនោះកត្តានេះហើយទើបមានការបញ្ចេញមតិខ្លះថាដោយសារតែមិនអាចពឹងផ្អែកលើចំណូលដែលបានមកពីការផ្សាយពាណិជ្ជកម្មទាំងស្រុងបាន
ទើបធ្វើឲ្យបណ្ដាស្ថានីយ៍ទូរទស្សន៍មួយចំនួនងាកទៅរកការផ្សព្វផ្សាយព័ត៌មានច្រើនពីសកម្មភាពរបស់គណៈបកដែលឈ្នះឆ្នោតឬសកម្មភាពផ្សេងៗរបស់មន្ត្រីរាជរដ្ឋាភិបាលក៏ព្រោះតែងាយស្វែងរកពាណិជ្ជកម្មនិងការឧបត្ថម្ភផ្សេងៗបន្ថែមទៀតតើការលើកឡើងបែបនេះគឺជាការពិតដែរឬទេប្រទេសកម្ពុជាយើងនេះគឺថាអត់មានការប្រណាំងប្រជែងស្មារតីទេវិសុណាដែលមានអ្នកនយោបាយគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយណាដែលមានអ្នកនយោបាយជាពិសេសគណៈបកកណ្ដាលអំណាចគ្រប់គ្រងអញ្ចឹងទៅគឺគេអាចរកចំណូលបានច្រើនពីព្រោះអ្នកដែលយកទៅផ្សាយពាណិជ្ជកម្មហ្នឹងគេមិនភ័យខ្លាចគេមិនមានការរឹសអើងនយោបាយប៉ុន្តែអ្នកណាដែលគ្រប់គ្រងមតិផ្សេងពីរដ្ឋាភិបាលអីទៅគ្នាពិបាកក្នុងការរកចំណូលធ្វើយ៉ាងហ្នឹងឯងដែលធ្វើអាចធ្វើឲ្យប្រស័យព័ត៌មានយើងមិនអាចរីកចម្រើនទៅមុខបានទេវិសុមានច្រើនមែនទូទួក៏មានច្រើនបាទខ្ញុំសូមជម្រាបលៀងថាទូទួសម្រាប់បំរើប្រជាពលរដ្ឋទូទួសម្រាប់បំរើរដ្ឋាភិបាលហើយរដ្ឋាភិបាលសម្រាប់បំរើប្រជាពលរដ្ឋហើយប្រជាពលរដ្ឋតើបំរើប្រជាពលរដ្ឋរបៀបណាគឺប្រជាពលរដ្ឋចង់ឃើញអ្វីដែលតាក់ទងទៅនឹងសង្គមខ្មែរបច្ចុប្បន្នការពិតហើយជាពិសេសគណៈបកនយោបាយផ្សេងផ្សេងហើយនាងកលែកមើលមើលតូតូកមានដែលដាក់ក្រមអ្នកនយោបាយប្រឆាំងឬគេមានគំនិតមួយផ្ទុយពីអ្នកគ្រប់គ្រងអត់ដែលមានទេហើយបើសិនជាយើងក្លែកមើលតូតូកមានកម្មវិធីជួនកាលវាអត់បានកាសអត់បានកាសក្នុងន័យថាធ្វើឲ្យភាពរដ្ឋធុញទ្រាន់គឺដាក់តែគ្នាគាត់ហ្នឹងពួកម៉ាក់គាត់ហ្នឹងអានេះទៅនេះអានេះទៅនោះហើយនិយាយពីគណៈបកមិនដែលឃើញនិយាយអំពីជាតិទូរទស្សន៍ជាតិកម្ពុជាទូរទស្សន៍របស់រដ្ឋដូច្នេះទូរទស្សន៍ជាតិកម្ពុជាបំរើបបែករបស់រដ្ឋដោយដែលដឹងហើយពេលណាទូរទស្សន៍របស់រដ្ឋយើងត្រូវអនុវត្តនិងគោរពទៅតាមគោលនយោបាយរបស់រដ្ឋដូច្នេះមតិលើកឡើងរបស់អ្នកនយោបាយនៅមជ្ឈដ្ឋានណាមួយនោះនោះជាការលើករបស់មជ្ឈដ្ឋានប៉ុន្តែសូមឲ្យលោកសម្លឹងមកលើបាទគេហៅថាអតចរិតនិងអតសញ្ញាណរបស់ទូរទស្សន៍កម្ពុជាជាទូទួររបស់រដ្ឋដូច្នេះចាំបាច់ទូរទស្សន៍ជាតិកម្ពុជាត្រូវតែបំរើរដ្ឋបំរើប្រជាពលរដ្ឋគូបញ្ជាក់ផងដែរថាទូរទស្សន៍ជាតិកម្ពុជាបានបង្កើតកម្មវិធីសមត្ថភាពលើកទី2ដោយផ្ដើមពីឆ្នាំ2007ដែលគ្រប់កម្មវិធីទាំងអស់សុទ្ធតែមានសម្លេងរបស់សង្គមស៊ីវិលនិងការចូលរួមមតិពីគ្រប់គណៈបកនយោបាយទាំងអស់ដែលសម្ដែងចេញក្នុងការរួមចំណែកក្នុងការកែលម្អការដឹកនាំរបស់រាជរដ្ឋាភិបាលប៉ុន្តែមានអិសរាជជនខ្លះជាប់រវល់នឹងការងារនយោបាយពេកទើបពុំមានពេលតាមដានអំពីការងារទូរទស្សន៍ដែលបានផ្សព្វផ្សាយកន្លងមកហេតុនេះហើយទើបនៅតែមានពាក្យលេចឮថាការផ្សព្វផ្សាយរបស់ស្ថាប័នរដ្ឋប្រៀបដូចជាផ្ទាំងស៊ីបមួយដែលត្រូវគណៈបកនយោបាយទាំងនោះនិងអង្គការក្រៅរដ្ឋាភិបាលមួយចំនួនតែងតែរិះគន់ដែលមិនសមចៃនៅក្នុងរយៈកាលកន្លងមកដោយសារតែការផ្សព្វផ្សាយបដិមានជាច្រើនត្រូវបានគេចោទប្រកាន់ថាមាននិន្នាការងាកទៅរកគណៈបកដែលមានអំណាចប៉ុន្តែមានការបញ្ចេញមតិទៀតថាមិនត្រឹមតែទូរទស្សន៍រដ្ឋប៉ុណ្ណោះទេតែស្ថានីយ៍ទូរទស្សន៍ឯកជនផ្សេងទៀតក៏មានលក្ខណៈស្រដៀងគ្នាដែរតែដោយសារតែចំណូលពីពាណិជ្ជកម្មមិនគ្រប់គ្រាន់សម្រាប់យកមកផលិតកម្មវិធីឡើងវិញឬយ៉ាងណាតើក្រៅពីចំណូលដែលបានមកពីពាណិជ្ជកម្មតើទូរទស្សន៍ទាំងនោះមានចំណូលណាផ្សេងទៀតដែរឬទេ CTN គឺមានតែពាណិជ្ជកម្មនឹងឯងបើអត់ពាណិជ្ជកម្មគឺយើងស្លាប់កម្មវិធីខ្លះយើងបានលើសហ្នឹងទៅយកទៅតុបជាមួយនឹងកម្មវិធីមួយចំនួនទៀតដែលគ្នាផលិតហើយចេញហើយវាពាណិជ្ជកម្មមិនច្រើនក៏តែយើងបើយើងសរុបមកពីព្រោះយើងមិនមែនឆ្នាំងណាកប៉ៅណានេះវាយើងកប៉ៅតែមួយហើយប៉ៅតែមួយដូច្នេះយើងត្រូវតែជួយគ្នាទូទាត់គ្នាតែសរុបសេចក្តីមកគឺយើងអាចនៅបានយើងអាចធ្វើតែបានយើងអាចជួយគ្នាបានបើសិនជានិយាយពីរឿងប្រាក់ចំណូលគឺយើងខ្ញុំមិនបានច្រើនទេហេតុអ្វីថាមិនបានច្រើនព្រោះឥឡូវនេះគឺថាទូទាស់មានច្រើនស្ថានីយ៍ណាបើបើប្រៀបធៀបជាមួយប្រជាជនស្រុកយើងជាង10លានហើយយើងមានស្ថានីយ៍7 8 9នេះគឺថាវាជាវាមានបរិមាណច្រើនណាបាទបើសិនជាប្រៀបធៀបនឹងប្រទេសជិតខាងឧទាហរណ៍ដូចជាប្រទេសថៃជាដើមគេ60ជាង60លានណាគេក៏មានស្ថានីយ៍ទូទាស់ប៉ុណ្ណឹងដូចយើងដែរម្ល៉េះហើយដូចជាថាយើងនេះដូចជានំម្ដុំដែលនំម្ដុំវាតូចទៅហើយហើយយើងបែកចែកគ្នាបាទក៏វាមិនបានច្រើនប្រមាណដែរទូរទស្សន៍ជាតិកម្ពុជាជាចំណែកតូចមួយនៅក្នុងក្រសួងពាណិជ្ជកម្មដូច្នេះថាវិការនេះយើងចេះតែឮថាចំណូលពាណិជ្ជកម្មចំណូលពាណិជ្ជកម្មប៉ុន្តែចំណូលនេះត្រូវបានបង្វែរត្រង់ទៅកាន់រដ្ឋក៏ប៉ុន្តែដោយសារការគ្រប់ដោយសារការផ្គត់ផ្គង់មិនបានគ្រប់គ្រាន់ទើបទូរទស្សន៍ជាតិកម្ពុជាតែងតែខ្ចីពីរដ្ឋមកវិញយកមកប្រើប្រាស់ចំណូលនេះដើម្បីដំណើរការប្រចាំថ្ងៃរបស់ខ្លួន
ដូច្នេះហើយសូមមេត្តាសាធារណជនក៏ដូចជាសូមមេត្តាទូរទស្សន៍ទេកជនយល់ថាចុះការផ្សាយពាណិជ្ជកម្មរបស់ទូរទស្សន៍ជាកម្ពុជាយ៉ាងដូចម្តេចគឺការផ្សាយយើងមានបាទយើងមានបាទក៏ប៉ុន្តែគ្រាន់តែថាចំណូលនេះយើងត្រូវទៅកាន់ក្រសួងអរិយវត្ថុហើយយើងធ្វើសំណើពីក្រសួងអរិយវត្ថុសម្រាប់មកប្រើប្រាស់ការផលិតកម្មរបស់យើងវិញតាមការអះអាងពីអ្នកបច្ចេកទេសទូរទស្សន៍ខ្លះថាទូរទស្សន៍ខ្លះមិនពឹងផ្អែកទាំងស្រុងពីចំណូលដែលបានមកពីការផ្សាយពាណិជ្ជកម្មទេហេតុនេះរបៀបនៃការរកចំណូលរបស់ពួកគេគឺមានកម្មវិធីខ្លះពឹងលើការឧបត្ថម្ភពីស្ថាប័នមួយចំនួនដូចជាការផលិតកម្មវិធីដែលទាក់ទងទៅនឹងបរិស្ថានគឺទទួលការឧបត្ថម្ភពីស្ថាប័ននោះឬក៏កម្មវិធីទេសចរគឺទទួលបានការឧបត្ថម្ភពីក្រសួងទេសចរដោយឡែកចំពោះអ្នកយកព័ត៌មានប្រចាំឲ្យស្ថានីយ៍ទូរទស្សន៍មួយចំនួនតែងទទួលប្រាក់ក្រៅផ្លូវការពីទីកន្លែងដែលពួកគេទៅដល់ហើយជាការធម្មតាទេដែលការផ្សព្វផ្សាយតម្រូវឲ្យមានការលើកសរសើរពីម្ចាស់ថវិកាឬរាជរដ្ឋាភិបាលលោកលោកស្រីពេញមិត្តទូរទស្សន៍សិទ្ធិជនទីមេត្រីថ្មីៗនេះក្រសួងយុតិធម៌មានគម្រោងនឹងបង្កើតនៅតុលាការកុមារដូច្នេះនៅក្នុងសប្តាហ៍នេះយើងខ្ញុំសូមអញ្ជើញលោកស្រីតាមដានបទសម្ភាសន៍របស់ខ្ញុំបាទជំនាញតុលាការកុមារចំពោះក្រសួងយុត្តិធម៌ដែលមានកំណត់ព្រួយផ្ដើមក្នុងការបង្កើតតុលាការអនីតិជននេះគឺជាចំណុចមួយសំខាន់ណាស់ហើយមានសារៈប្រយោជន៍យ៉ាងច្រើនដល់កុមាររបស់យើងហើយដែលធម្មតានៅក្នុងពេលបច្ចុប្បន្ននេះយើងឃើញថាកុមារដែលបានទទួលឈ្មោះថាជាជនល្មើសបាទនៅពេលដែលប្រព្រឹត្តល្មើសហ្នឹងបានទទួលឈ្មោះជាជនល្មើសដូចមនុស្សធំដែរប៉ុន្តែធៀបពិតយើងឃើញថាការចូលរួមរបស់កុមារនៅក្នុងការធ្វើអំពើផ្សេងៗនោះគឺមានមនុស្សធំនៅពីក្រោយខ្នងអញ្ចឹងកុមារខ្លាចទៅជាជនរងគ្រោះនៅក្នុងទង្វើរបស់ខ្លួនដែលខ្លួនបានធ្វើនៅបទល្មើសអ្វីមួយដែលខ្លួនមិនបានដឹងមិនមានការយល់ដឹងគ្រប់គ្រាន់និងមិនគួរណាទទួលបាទខុសត្រូវបាទពេញលេញដោយមនុស្សធំនៅពេលណាបើយើងរៀបចំបង្កើតឲ្យមានតុលាការកុមារយើងត្រូវការទៀមទាក្នុងការបដិបដាលសមត្ថកិច្ចទាំងអស់ដែលពាក់ព័ន្ធនៅក្នុងនោះរួមទាំងចៅក្រមរួមទាំងព្រះអញ្ញារួមទាំងនគរបាលរួមទាំងមន្ត្រីសង្គមកិច្ចទាំងផ្នែកសេវាសង្គមឯកជនទាំងសេវាសង្គមរបស់រដ្ឋឲ្យយល់ដឹងពីបញ្ហាកុមារនេះដូច្នេះហើយនៅពេលណាដែលគេអាចយល់ដឹងបានជាក់លាក់ពីបញ្ហាកុមារយល់ទាំងពីផ្នែកចិត្តសាស្ត្រផ្នែកសិទ្ធិរបស់កុមារនោះហើយធ្វើឲ្យការដោះស្រាយបញ្ហាកុមារនេះវាអាចសមស្របទៅនឹងអវ័យដែលកុមារមានដូច្នេះហើយយើងនឹងធ្វើឲ្យសមាជិកអស់យល់ពីបញ្ហាទាំងអស់នោះពីវិធានការនោះដើម្បីជួយដល់កុមារដោយយកវិធានការទាំងអស់នោះមកប្រើឲ្យបានច្រើនជាងយកកុមារទៅដាក់នៅក្នុងពន្ធនាគារអានេះហើយដែលវាធ្វើឲ្យមានផលប្រយោជន៍ច្រើនទៅដល់កុមារយើងណាអញ្ចឹងហើយការដែលបណ្ដោយកុមារចូលទៅក្នុងប្រព័ន្ធតុលាការឬក៏ចូលឈានទៅដល់ពន្ធនាគារគឺมันបានមានផលចំណេញអីទៅដល់កុមារនឹងទេគឺអាចធ្វើឲ្យកុមារនឹងខូចអនាគតអស់មួយជីវិតហើយជាការខាតបង់ធ្ងន់ចំពោះការអភិវឌ្ឍធនធានមនុស្សសម្រាប់កម្ពុជាយើងអញ្ចឹងហើយជាការសំខាន់គឺយើងកំពុងតែតស៊ូមតិដើម្បីធ្វើម៉េចឲ្យមានកម្មវិធីបង្វែរបាទដល់មុននឹងឈានដល់ដំណាក់កាលចុងក្រោយនៃដំណាក់កាលតុលាការបច្ចុប្បន្នយើងបានរៀបចំច្បាប់មួយយើងហៅថាច្បាប់យុតិធម៌អនិច្ចជនប្រព្រឹត្តល្មើសនឹងច្បាប់ហើយក្នុងច្បាប់នោះយើងគ្រោងបង្កើតហៅថាកលែងឃុំឃាំងអនិច្ចជននឹងដោយឡែកដែលយើងមិនហៅថាពន្ធនាគារទេយើងហៅថាមណ្ឌលស្ដារនីតិសម្បទាមានន័យថាពេលណាអនិច្ចជនឬក៏ហៅថាកុមារដែលប្រព្រឹត្តបទល្មើសនឹងយើងចាប់បានឬក៏តឡាការកាត់ទោសហើយគឺយើងយកទៅដាក់នៅកន្លែងនឹងឯងប៉ុន្តែអានេះវាអាស្រ័យទៅលើថាតើរាជរដ្ឋាភិបាលនឹងអនុញ្ញាតឬយល់ព្រមយ៉ាងណាទៅទៀតព្រោះនៅក្នុងសេចក្តីព្រៀងច្បាប់នោះយើងមានក្រុងថានឹងបង្កើតឲ្យមានកន្លែងសម្រាប់ដាក់កុមារប្រព្រឹត្តល្មើសក្នុងច្បាប់នឹងដែលយើងឲ្យឈ្មោះថាមណ្ឌលស្ដារនីតិសម្បទាបាទហើយមណ្ឌលនឹងយើងក្រុងដាក់ឲ្យស្ថិតនៅក្រោមក្រសួងសង្គមកិច្ចអតីតយុត្តជននិងយុវនីតិសម្បទាដោយធ្វើកិច្ចសហការជាមួយនឹងក្រសួងយុត្តិធម៌ដើម្បីរៀបចំបែបម៉ត់ក្នុងការគ្រប់គ្រងមណ្ឌលនឹងឯងបន្ទាប់ពីនេះយើងខ្ញុំសូមអញ្ជើញលោកលោកស្រីតាមដានចំណាប់អារម្មណ៍របស់កម្មវិធីយើងដូចតទៅបុណ្យប្រពៃណី
បុណ្យសាសនាបុណ្យតាមវិលាមានរដូវខ្លះយកមកការធ្វើជាផ្លូវលុយញាត់ហោប៉ៅថាសេវាប្រមូលពុនផ្លូវជាបុណ្យភ្ជុំពុនដាស័កធំជាភ្នាក់ងារលុយបងពុនលឹះគ្រប់គ្នាដល់ពេលគេថាធ្វើឯងើសំឡក់សំឡឹងមុខមិនអោយទោះមកដល់ហើយធ្វើរ៉ែរ៉សុំឲ្យពុនដាធ្វើរឿងល្អយកលុយគេយូរល្មមខ្មាស់មេញកម្មវិធីសមាធិប្រចាំសប្តាហ៍មានផ្សាយជូនទស្សនារៀងរាល់យប់ថ្ងៃអាទិត្យក្រោយកម្មវិធីព័ត៌មាននិងផ្សាយជូនឡើងវិញលើកទី1រៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង1រសៀលលើកទី2រៀងរាល់ម៉ោង1ទៀបភ្លឺថ្ងៃពុធលោកអ្នកអាចទស្សនាគេហទំព័រឬចូលរួមបញ្ចេញមតិយោបល់តាមរយៈ SMS និង Email ដែលមាននៅលើកញ្ចក់ទូរទស្សន៍ស្រាប់ប្រសិនបើលោកអ្នកចង់ទស្សនាវីដេអូកម្មវិធីសមាធិប្រចាំសប្តាហ៍លើប្រព័ន្ធអ៊ីនធឺណិតលោកអ្នកគ្រាន់តែចូលទៅប្រព័ន្ធ website www.equitycam.tv នោះជាការស្រេច